គិតថារូបអូនគឺជាបេះដូងនៃបងមិនអាចខ្វះបានបដូរជីវិតដើម្បីកល្យាណក៏រូបបងនេះធ្វើបានដោយគ្មានសោកស្ដាយអ្វីសូមឲ្យតែពើនួលល្អងកំប្រែសំដីអូនសន្យាថាក្នុងជាតិនេះមិនអាចមានថ្មីព្រោះរូបបងជាមនុស្សអ្នកល្អហើយមានតម្លៃនៅក្នុងជីវិតអូនបងចង់ចាំពីពេជ្រទាំងនោះនៅក្នុងបេះដូងដែលទូនដោយសារដៃស្រីមន្តាប្រុសទាំងកំដៅថ្ងៃចាំមើលតស្រស់ពីសីដោះស្រាយយ៉ាងណាបេះដូងលុតខុសចង្វាក់ស្ទើរស្័យសង្ខារឈាមក៏ណែនស្ទះគ្រប់សរសៃលេខដំណើរការនេះឬពីដែលអូនសន្យាថាអូនអូនមិនអាចទៅមានអ្នកផ្សេងបងសែនឈឺសែនឈឺសែនឈឺឈឺព្រោះតែស្រីឆ្លើយមកខ្វែងក្តីក្បត់ភក្តីស្នេហ៍អូនអើយឬចង់ទុកឲ្យបងមើលស្រុកតាមត្រាប៉ុន្តែគ្នាឲ្យថាភាកកាយមែនទេអូនបងសែនឈឺសែនឈឺសែនឈឺឈឺពេញក្នុងទ្រូងដូចគេខំរងយកបេះដូងបងចេញមកក្រៅតែបេះដូងមួយនេះប្រឹងបំផោយសូមពៀលពើកុំភ្លេចតាមដៅក្តីស្នេហ៍យើងបាទេនេះមកពាក្យកាយមែនទេអូនបងតែឈឺសែនឈឺសែនឈឺឈឺពេញក្នុងទ្រូងដូចគេខំរងយកបេះដូងបងជីងមកក្រៅតែបេះដូងមួយនេះប្រឹងបងហើយហើយលោកពីលពើកុំភ្លេចតាមដៃ